ជំរើសរបស់លោកពូទីនសម្រាប់ឆ្លើយតបទៅនឹងមីស៊ីលរយៈចម្ងាយឆ្ងាយរបស់អ៊ុយក្រែនគឺការសាកល្បងអាវុធនុយក្លេអ៊ែរគណៈដែលលោកខាងលិចកំពុងពិចារណាអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយដូចជាអតៈរបស់សហរដ្ឋអាមេរិកឬ Storm Shadow របស់ចក្រភពអង់គ្លេសប្រឆាំងទៅនឹងរុស្ស៊ីអ្នកវិភាគកំពុងប្រមាណថាលោក Vladimir Putin អាចនឹងឆ្លើយតបជាមួយនឹងវិធានការសងសឹកយ៉ាងធ្ងន់ធ្ងរជំរើសគឺមានចាប់ពីការលុកលុយទៅលើទ្រព្យសម្បត្តិយោធារបស់អង់គ្លេសដែលនៅជិតព្រំដែនរុស្ស៊ីហើយក្នុងសេណារីយ៉ូដ៏ធ្ងន់ធ្ងរមួយរុស្ស៊ីក៏នឹងអាចសាកល្បងអាវុធនុយក្លេអ៊ែរដើម្បីបង្ហាញពីចេតនារបស់ខ្លួនការកើនឡើងដ៏ខ្លាំងក្លានេះបានកើតឡើងនៅពេលដែលនាយករដ្ឋមន្ត្រីអង់គ្លេសលោក Keir Starmer និងប្រធានាធិបតីអាមេរិកលោក Joe Biden ជួបប្រជុំគ្នានៅទីក្រុង Washington ដើម្បីពិភាក្សាអំពីការដកការរឹតបន្តឹងទៅលើការប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយសម្រាប់ទីក្រុង Kiev ទៅក្នុងប្រទេសរុស្ស៊ីនៅក្នុងការព្រមានដ៏មើងម៉ាត់របស់គាត់រហូតដល់បច្ចុប្បន្នលោកពូទីនបានបញ្ជាក់ថាការអនុញ្ញាតឲ្យអ៊ុយក្រែនវាយប្រហារទៅក្នុងទឹកដីរុស្ស៊ីជាមួយនឹងអាវុធរយៈចម្ងាយឆ្ងាយដែលផ្ដល់ដោយប្រទេសលោកខាងលិចនិងត្រូវចាត់ទុកថាប្រទេស NATO កំពុងធ្វើសង្គ្រាមដោយផ្ទាល់ជាមួយនឹងរុស្ស៊ីលោកបានព្រមានថាវិធានការបែបនេះនឹងផ្លាស់ប្ដូរលក្ខណៈជាមូលដ្ឋាននៃសង្គ្រាមដោយការចូលរួមរបស់ប្រចាំប្រទេសនិងលែងមានកំណត់ចំពោះការគ្រប់គ្រងអ៊ុយក្រែនទៀតហើយហើយវានឹងកើនឡើងទៅជាភាពតានតឹងដោយបើកចំហជាមួយនឹងរុស្ស៊ីតែផ្ទាល់គណៈដែលលោកពូទីនមិនបានរៀបរាប់លម្អិតអំពីសកម្មភាពសងសឹកជាលក្ខណៈសន្ត្រកថាពីមុនរបស់គាត់នៅក្នុងខែមិថុនាក៏បានបង្ហាញរួចបង្ហើយនៅជំរើសដូចជាការបំពាក់អាវុធដល់ក្រុមសត្រូវរបស់លោកខាងលិចជាមួយនឹងអាវុធរបស់រុស្ស៊ីដើម្បីវាប្រហារគោលដៅលោកខាងលិចឬជាមួយនឹងការបដាក់ពង្រាយកម្មជ្រួចធម្មតានៅជិតឆ្នេរសមុទ្រអាមេរិកនិងអឺរ៉ុបអ្នកជំនាញខាងសភាវុធលោកអ៊ុលរីឃៀនមកពីវិទ្យាស្ថានស្រាវជ្រាវសន្តិភាពនិងគោលនយោបាយសន្តិសុខនៅក្នុងទីក្រុងហាំបឺកបានប្រមាណថាទម្រង់នៃការសងសឹកដ៏ខ្លាំងបំផុតមួយដែលលោកពូទីនអាចនឹងជ្រើសរើសគឺការផ្ញើសារនុយក្លេអ៊ែរដោយការសាកល្បងនៅអាវុធនុយក្លេអ៊ែរនេះនឹងខ្ល้ายទៅជាការកើនឡើងដ៏គួរព្រួយបារម្ភមួយដោយរុស្ស៊ីបានចោះកិច្ចប្រឹងប្រែងជាមួយនឹងការមិនធ្វើតេស្តអាវុធនុយក្លេអ៊ែរចាប់តាំងពីឆ្នាំ1990មកដែលជាឆ្នាំមុននឹងការដួលរលំនៃសហភាពសូវៀតការធ្វើតេស្តអាវុធនុយក្លេអ៊ែរនឹងតំណាងឲ្យការឆ្លងកាត់ខ្សែបន្ទាត់ដ៏សំខាន់មួយក្នុងការគ្រប់គ្រងទៅលើអាវុធសកលនិងជាសញ្ញានៃការចាប់ផ្ដើមនៃដំណាក់កាលដ៏គ្រោះថ្នាក់បន្ថែមទៀតនៅក្នុងសន្តិសុខអន្តរជាតិលោកអូលីឃៀនក៏បានកត់សម្គាល់ផងដែរថានេះនឹងស្របទៅតាមការចង់បានរបស់រុស្ស៊ីក្នុងការធ្វើឲ្យខូចដល់កិច្ចព្រមព្រៀងសន្តិសុខអន្តរជាតិក្នុងប៉ុន្មានឆ្នាំថ្មីៗនេះហើយការសាកល្បងអាវុធនុយក្លេអ៊ែរនឹងត្រូវបានមើលឃើញថាជាផ្លូវបំបែកនៅក្នុងក្របខ័ណ្ឌគ្រប់គ្រងអាវុធសកលលោកហាត់មែងហ្គតអ្នកជំនាញសន្តិសុខមកពីសាកលវិទ្យាល័យអ៊ីនស្ប្រាកបានទទួលស្គាល់ពីលទ្ធភាពដែលអាចកើតមាននៃសញ្ញានុយក្លេអ៊ែរពីប្រទេសរុស្ស៊ីបើទោះបីជាគាត់មើលឃើញថាវាមិនទំនងក៏ដោយលោកបានគាត់សម្គាល់ថារុស្ស៊ីអាចនឹងសាកល្បងនុយក្លេអ៊ែរដែលអាចជាការបំផ្ទុះអាវុធនុយក្លេអ៊ែរយុទ្ធសាស្ត្រនៅភាគកើតនៃប្រទេសរុស្ស៊ីដើម្បីបង្ហាញថាវានឹងមានភាពធ្ងន់ធ្ងរចំពោះការប្រើប្រាស់អាវុធនុយក្លេអ៊ែរប្រសិនបើស្ថានភាពត្រូវបានរញ្ច្រានលោកបានបន្ថែមថារុស្ស៊ីនឹងបំផ្ទុះអាវុធនុយក្លេអ៊ែរយុទ្ធសាស្ត្រដើម្បីបង្ហាញថាពួកគេគឺពិតជាហ៊ានធ្វើវាឯកអគ្គរដ្ឋទូតរុស្ស៊ីនៅអង្គការសហប្រជាជាតិលោកវ៉ាស៊ីលីនេបេនស៊ីយ៉ាបានប្រមាណថាប្រសិនបើអង្គការ NATO អនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់នៅអាវុធរយៈចម្ងាយឆ្ងាយវានឹងក្លាយទៅជាភាគីផ្ទាល់ចំពោះសង្គ្រាមប្រឆាំងទៅនឹងមហាអំណាចនុយក្លេអ៊ែរលោកបានប្រមានទៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិថាអ្នកមិនគួរភ្លេចអំពីរឿងនេះទេហើយត្រូវតែគិតអំពីផលវិបាកដែលអាចកើតមានរុស្ស៊ីដែលជាមហាអំណាចនុយក្លេអ៊ែរដ៏ធំបំផុតរបស់ពិភពលោកកំពុងពិចារណាក្នុងការផ្លាស់ប្តូរគោលនយោបាយនុយក្លេអ៊ែររបស់ខ្លួនដើម្បីអនុញ្ញាតឲ្យមានភាពបត់បែនបន្ថែមទៀតអំពីរបៀបដែលខ្លួនអាចប្រើប្រាស់អាវុធនុយក្លេអ៊ែរទីប្រឹក្សាគោលនយោបាយការបរទេសមួយចំនួនកំពុងជំរុញឲ្យលោកពូទីនឲ្យពិចារណាទៅលើការវាយប្រហារអាវុធនុយក្លេអ៊ែរដែលមានកម្រិតទៅលើប្រទេស NATO ប្រសិនបើការផ្លាស់ប្តូរនេះកើតឡើងវាអាចនឹងធ្វើឲ្យសង្គ្រាមកាន់តែគ្រោះថ្នាក់និងបង្កើនទៅជាហានិភ័យជាសកលនៃការកើនឡើងអាវុធនុយក្លេអ៊ែរ
អតីតទីប្រឹក្សារបស់វិមានកម្លាំងលោកសឺគីម៉ាកូវបានផ្ដល់យោបល់ថាប្រសិនបើចក្រភពអង់គ្លេសអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់មីស៊ីលស្តមសាដូដើម្បីវាយប្រហារទៅក្នុងប្រទេសរុស្ស៊ីទីក្រុងមូស្គូក៏ទំនងជានឹងប្រកាសថាទីក្រុងឡុងបានផ្លាស់ប្ដូរពីសង្គ្រាមប្រុកស៊ីមកដឹកនាំការឈ្លានពានដោយប្រដាប់អាវុធដោយបង្ហោះនៅលើ Telegram លោកបានព្យាករណ៍ថារុស្ស៊ីនឹងបិទស្ថានទូតរបស់ខ្លួននៅក្នុងទីក្រុងឡុងនិងស្ថានទូតអង់គ្លេសនៅក្នុងទីក្រុងមូស្គូហើយអាចជះឥទ្ធិពលទៅលើយន្តហោះគ្មានទូបើកនិងយន្តហោះចម្បាំងរបស់អង់គ្លេសដែលនៅជិតដែនអាកាសរបស់រុស្ស៊ីដូចជានៅសមុទ្រខ្មៅជាដើមលោកម៉ាខៅក៏បានព្រមានទៀតថារុស្ស៊ីអាចនឹងបាញ់មីស៊ីលទៅលើយន្តហោះ F-16 ដែលបំពាក់ដោយមីស៊ីល Storm Shadow ដែលមានមូលដ្ឋាននៅក្នុងប្រទេសរូម៉ានីឬប៉ូឡូញគណៈដែលលោកពូទីនធ្លាប់បានបរាជ័យក្នុងការអនុវត្តនៅបន្ទាត់ក្រហមដែលបានកំណត់សម្រាប់លោកខាងលិចការព្រមានចុងក្រោយរបស់គាត់អំពីការប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយកំពុងត្រូវបានយកចិត្តកាន់តែខ្លាំងទាំងនៅក្នុងប្រទេសរុស្ស៊ីនិងអន្តរជាតិមនុស្សជាច្រើនរួមទាំងប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀស្លិនស្គីបានច្រានចោលនៅបន្ទាត់ក្រហមកន្លងមករបស់លោកពូទីនដោយជំរុញឲ្យលោកខាងលិចធ្វើសកម្មភាពយ៉ាងម៉ឺងម៉ាត់ប៉ុន្តែនៅពេលនេះអ្នកវិភាគបានលើកឡើងថាលោកពូទីននឹងស្ថិតនៅក្នុងសម្ពាធដើម្បីឆ្លើយតបប្រសិនបើមីស៊ីលទាំងនេះត្រូវបានដាក់ពង្រាយលោក Gerhard Mengold អ្នកជំនាញនៅសាកលវិទ្យាល័យ Innsbruck បានគូបញ្ជាក់ថាការផ្សព្វផ្សាយម្ដងហើយម្ដងទៀតនៅតាមកញ្ចក់ទូរទស្សន៍រដ្ឋរបស់រុស្ស៊ីអំពីការប្រមាថរបស់លោកពូទីនបានបង្កើនអំពីការរំពឹងទុកយ៉ាងខ្លាំងនៅក្នុងប្រទេសរុស្ស៊ីសម្រាប់គាត់ដើម្បីអនុវត្តការឆ្លើយតបលោក Dmitry Peskov អ្នកនាំពាក្យរបស់លោកពូទីនបានបញ្ជាក់នៅក្នុងសន្និសីទសារព័ត៌មានមួយថាសាររបស់លោកពូទីនគឺមានភាពច្បាស់លាស់បំផុតលោកម៉ាខៅបានមានប្រសាសន៍ថាការគ្រប់គ្រងបន្ថែមទៀតរបស់ប្រចាំប្រទេសសម្រាប់អ៊ុយក្រែនដែលជារឿយៗសំដៅទៅលើយុទ្ធសាស្ត្រយឺតៗដែលបង្កើននៅជំនួយបន្តិចម្ដងបន្តិចម្ដងដោយមិនបង្កឲ្យមានការឆ្លើយតបដ៏មុតស្រួចដោយរុស្ស៊ីហើយលើនេះពួកគេក៏កំពុងឆ្លងកាត់នៅខ្សែបន្ទាត់ក្រហមដ៏សំខាន់មួយទៀតផងដែរលោកបាននិយាយថាជំហានរបស់លោកខាងលិចដែលកំពុងរៀបចំឥឡូវនេះទោះបីជាមើលទៅតូចតាចក៏ដោយប៉ុន្តែពួកគេបានឆ្លងកាត់បន្ទាត់ក្រហមរួចហើយហើយយើងនឹងឆ្លើយតបដោយផ្ទាល់ជាមួយនឹងពួកគេវិញលោកសឺគីមីរ៉ូណូវមេដឹកនាំគណៈបកនយោបាយគាំទ្រវិមានក្រំឡាំងបានគូសបញ្ជាក់ពីចំហនេះដោយប្រកាសនៅក្នុងសេចក្តីថ្លែងការណ៍មួយថាពេលវេលានៃការពិតគឺបានមកដល់ហើយតែលោកខាងលិចគឺពិតជាចង់ធ្វើសង្គ្រាមពេញលេញជាមួយនឹងរុស្ស៊ីមែនទេលោកឃៀនអ្នកជំនាញខាងសិវិវុធមកពីវិទ្យាស្ថានស្រាវជ្រាវសន្តិភាពបានផ្ដល់យោបល់ថាជាជាងការផ្ដល់សញ្ញានុយក្លេអ៊ែរឬការវាយប្រហារដោយផ្ទាល់ទៅលើផលប្រយោជន៍របស់អង់គ្លេសការឆ្លើយតបរបស់រុស្ស៊ីទំនងជាពាក់ព័ន្ធទៅនឹងការវាយប្រហារកាន់តែខ្លាំងទៅលើហេដ្ឋារចនាសម្ព័ន្ធស៊ីវិលរបស់អ៊ុយក្រែនលោកមេងកតក៏បានយល់ស្របដោយបញ្ជាក់ថាទីក្រុងគៀវនឹងខ្លាចទៅជាគោលដៅចម្បងរបស់រុស្ស៊ីប្រសិនបើលោកខាងលិចយល់ព្រមទៅតាមសំណើរបស់អ៊ុយក្រែនក្នុងការប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយយ៉ាងណាក៏ដោយលោកមិនមានការរំពឹងថារុស្ស៊ីនឹងបើកការវាយប្រហារដោយផ្ទាល់ទៅលើទឹកដីរបស់អង្គការ NATO នោះទេលទ្ធភាពមួយទៀតគឺការកើនឡើងនៃសកម្មភាពសង្គ្រាមកូនកាត់របស់រុស្ស៊ីដូចជាការបំផ្លិចបំផ្លាញនៅទ្វីបអឺរ៉ុបឬការជ្រៀតជ្រែកនៅក្នុងយុទ្ធនាការបោះឆ្នោតរបស់សហរដ្ឋអាមេរិកលោកបានបញ្ជាក់ថាបញ្ហាប្រឈមសម្រាប់លោកខាងលិចគឺការបណ្ដឹងពីទីតាំងនៃបន្ទាត់ក្រហមពិតប្រាកដរបស់លោកពូទីនថានៅកន្លែងណានោះទេហើយការផ្ដល់ឲ្យអ៊ុយក្រែននៅអាវុធទំនើបនិងការស៊ើបការណ៍សម្ងាត់របស់ប្រចាំប្រទេសរួមជាមួយនឹងការណែនាំផ្នែកយោធាត្រូវបានរុស្ស៊ីយល់ថាជាការគំរាមកំហែងយ៉ាងខ្លាំងចំពោះសន្តិសុខនិងគោលដៅយុទ្ធសាស្ត្រជាមូលដ្ឋានរបស់ខ្លួនការគ្រប់គ្រងនេះសម្រាប់អ៊ុយក្រែនត្រូវបានគេមើលឃើញថាជាការរំលោភទៅលើផលប្រយោជន៍សំខាន់ៗរបស់រុស្ស៊ីដែលអាចជំរុញឲ្យមានការឆ្លើយតបយ៉ាងធ្ងន់ធ្ងរពីទីក្រុងមូស្គូអ្នកជំនាញនៅសាកលវិទ្យាល័យ Innsbruck បានប្រមាណថាការបានអើពើទៅនឹងហានិភ័យដែលពាក់ព័ន្ធអាចនាំឲ្យមានការកេនាខុសយ៉ាងធ្ងន់ធ្ងរដោយអ្នកដែលនិយាយថាវាគ្មានអ្វីកើតឡើងនោះទេចូលអ្នកធ្វើវិចោះនោះប្រហែលជាពួកគេកំពុងមើលស្រាលទៅលើគ្រោះថ្នាក់មួយនេះនៅក្នុងការវិវត្តដាច់ដោយឡែកមួយអគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg បានប្រាប់កាសែតប្រចាំសប្តាហ៍របស់អាល្លឺម៉ង់ថាឥឡូវនេះយើងកំពុងផ្ដល់សម្ភារៈយោធាសម្រាប់ពិលុកដល់សង្គ្រាមដែលពីមុនមកយើងផ្ដល់ឲ្យអ៊ុយក្រែនត្រឹមតែសម្ភារៈយោធាដើម្បីការពារសង្គ្រាមប៉ុណ្ណោះ
លោក Stoltenberg បានចង្អុលទៅលើភាពស្ទាក់ស្ទើររបស់អង្គការសន្តិសញ្ញាអាត្លង់តិកជាងជើងនេះក្នុងការផ្ដល់អាវុធដែលទីក្រុងគៀវបានស្នើសុំមុនពេលការឈ្លានពានយ៉ាងពេញទំហឹងរបស់រុស្ស៊ីដោយសារតែមានការភ័យខ្លាចថាភាពតានតឹងជាមួយនឹងរុស្ស៊ីអាចនឹងកើនឡើងក៏ប៉ុន្តែបន្ទាប់ពីសង្គ្រាមបានចាប់ផ្ដើមទីក្រុងគៀវដែលមិនមែនជាសមាជិករបស់អង្គការ NATO បានទទួលនៅប្រព័ន្ធសុពាវុធមួយចំនួនពីសម្ព័ន្ធមិត្តរបស់ខ្លួនបន្ទាប់ពីពួកគេមានការស្ទាក់ស្ទើរពីដំបូងលោក Stoltenberg ដែលជាអតីតនាយករដ្ឋមន្ត្រីនៃប្រទេសណូវែសនឹងចុះចេញពីតំណែងនៅក្នុងខែតុលាពីតួនាទីរបស់គាត់នៅក្នុងអង្គការ NATO ដែលគាត់បានចូលកាន់តំណែងតាំងពីឆ្នាំ2014មកហើយអតីតនាយករដ្ឋមន្ត្រីហូឡង់លោក Mark Rutte ត្រូវបានប្រកាសកាលពីខែមិថុនាថានឹងក្លាយទៅជាមេដឹកនាំកំពូលបន្ទាប់របស់អង្គការនេះនៅក្នុងបទសម្ភាសន៍លោក Stoltenberg បាននិយាយថាការបញ្ចប់សង្គ្រាមនៅអ៊ុយក្រែននឹងសម្រេចបានតែនៅក្នុងតក់ចរចាប៉ុណ្ណោះហើយដើម្បីបញ្ចប់សង្គ្រាមនេះគឺត្រូវតែមានការសន្ទនាមួយទៀតជាមួយនឹងរុស្ស៊ីនៅក្នុងដំណាក់កាលជាក់លាក់ណាមួយក៏ប៉ុន្តែវាក៏ត្រូវពឹងផ្អែកទៅលើកម្លាំងរបស់អ៊ុយក្រែនផងដែរ